สันเดสกรุซีกรุงทัวเตสนาเกณฑ์การปุจีในสัปดาห์กลายนี้ในเพียคลัวนโยบายปรัชญาราชาจุมหอความตรอกในปัสสังครูชีตตู้ประชมการจับบรรจุคลัวแต่การปุจีเวงสหปอนขมายการปุจีกรามสนาอิสระกุมอนตราชีตจุมรุ่งอิเวียดนามกรุบสุดมนุจนเจ็ดดามกระเจาะในไอ้แค่รัตนเกรีทากรมหุ่นเวียดนามบนตอรุมลูบบมเปียนใดสหกุมรวมหนึ่งปอดเมียนเซ็งๆมีจำนวนเตี๋ยมาเชื่อมต่อเตี๋ยนี้ขยมบาทมูนาเรตสมจูนปอดเมียนแตงนิปุสดามนตรีจอนกปูโรซีลุกนิโคลายปาโตรเชลกรุงหนึ่งเตอร์เทศนาเกณฑ์กัมพูชีในสัปดาห์นี้สถานตุรกีประจำในประเทศอินโดนีเซียบานสะเซซานในเลือบดานสังคมทวิตเตอร์การปิดไงติดใบคายธนูทานเลขาครมประสาสันติศอกในรัฐพิบาลสหปวนโรซีลุกนิโคลายปาโตรเชลหนึ่งเตอร์กัมพูชีปิดไงติดปรามดาวไงติดประมวยคายธนูกลายเป็นเดลโลกบรรจับตำนาเทศนาเกณฑ์ในประเทศอินโดนีเซียปิดไงติดใบดาวไงติดบวนคายธนูสถานตุรกีบานเป็นเจ้าอย่างคล้ายธาดำนาเทศนาเกณฑ์นี้หนึ่งปิเพียซาปิปัญหาเนียนเนียแต่ตองหนึ่งสันติศอกแต่ตัวเชียงนี้ก็ได้แนวโน้มเปลี่ยนกระทรวงการบริเตกัมพูชีลกอยกวงในแต่มันอายบัญชีอัมพีปอดเมียนนินาลายเตในศักษาการอภิวัตสังคมลุบเดชเซนเซรีนอฟเวงลูกยลเคยท่าดำนาแต่สนะกายระบำมันตรจวนกุปรุสีนี่อาจจบแต่ตองดอกกัมพูชีทั่วเชียประเทศโดเวนระบาเซียนในชั้นนำปีปอมาภัยปีขมุกนู่เชียไปใช้คือการป้นปองระบำลุนยิรำตรีหุ่นแสนได้จ้างอ้อยเมดนอมรอดปหาโยเทียมียันมาหรือกับภูมิบาลโจรวมขนมกัจประจุมาเซียนโลทากัมพูชีกู้ดำเนินการการปรองประหยัดภายในการตู้ในขนมเรื่องนี้ช่างน่ารัสเซียนั่งชั่งคือเอาเปลี่ยนกราวิภูมิอยู่ให้ยังให้ปอดชิบในมวยในการเลือกกิจสมควรมาได้เรื่องสำคัญนั่นคือตาตากัมพูชีทุกคนในเวียดนามเราไปตัวพอลประหยัดมีการพูดเจนำนายกระเวียนชั่งไปนั่งสารวัตรไปการพูดเจนำนายนี่เหมือนแต่สารวัตรไปชุมวิชั่งนั่งมีสมควรมาได้ตัวตรงนั้นเดียวอันนั้นวิจิเกมนโยบายกลุ่มสามมวยแต่มีเทียบจุดโปร่งจุดราชราแต่การเงียนกน้องการรอสายปัญหาภูมิก็เดินแต่ประต่อเพื่อให้การประหยัดประหยายการตู้หรือการปฏิกรรมการตู้นามวยแต่มีเทียบเอาไปจำเรียนสำหรับประเทศกัมพูชีก็ควรแต่ประหยัดประหยายรัฐบาลที่กรงมอสโกมันทรวจการตรวจประหารยูที่ภูมิได้ดักนอมเดลุกเมนอองหลังกาปิดามชนะพิปอนมาพยมวยมาดองนาลายกับปอนแต่ไทม์แต่งบานจัดตกทาชีสัมปอนน้ำมดหนึ่งจะได้กู้จุดสาระบอกครัวในอาเซียคเนเนื้ออาซีปาซิฟิกไทม์ติดพองประเทศรัสเซียตายแต่ฉันจำชัดดัสไลปัญหานโยบายเนื้อมียันมาดับใบอ่อยเมียนกาตัวสกอรัฐบาลยูที่มวยนี้ดำเนินแต่สนักเกตระบบมันตรจอนกุโรซีรูปนี้ทว่าลางสลบขณะตั้งดำเนินแต่สนักเกตในระบบอาเซียในระบบประมกาตูดอเมริกลูกแอนโทนีบลันคันได้กับบรรดาประมกาตูดอเมริกมันบานเชื่อเรื่องบรรทัดดำเนินระบบลูกเปลี่ยนโดนีซีแต่การปฏิกรรมปุจิเตคือลูกแต่ประเทศไทยเดินเนื้อไปคางกัมพูชีในประเทศมาเลเซียดำใบปังเริงตำแหน่งตำแหน่งเศรษฐกิจหนึ่งเลือกลางปีสภีบกาอักระในประเทศภูมิบาลูนันเองจิตติเมตรัยเนี่ยวิเพียมันรมปังทาเปสกะการระบบลูกคนแสนในประเทศภูมิประกอบท่าอาจดอสรายวิบัตินโยบายในประเทศนูบานลายปตุยเดวิงวัตมีนระบบลูกคนแสนในประเทศภูมินูอาจหนึ่งทเวอไอสมาชิกอาเซียนมวยจำนวนประชาคณีตะวิงเต้โดยซาแต่ลูกคนแสนมีนตุมโนทเวตามกาจ้องบานระบบประเทศจันกอมันในคลังพองนูแต่ในครองสถานอภิบาลนี้กัมพูชีได้จีประเทศพโดเวนระบาดอาเซียนเตยทเวอย่างโดยมันได้ปสมลนนิงร้องจำสดับบัตรสมเพียรเวียงวัตชุอาซิสไรหนึ่งแนวพิเพียรนโยบายชมเรื่องนี้ในขนมกาพไซระบอยยืงนี่เปลบนใต้เตียดนี่ปัดสมอกุลบัตรลนนิงจิตติเมตรัยสกามชนกันแนวปะสังครูจิตได้กลมพุ่งแต่เพียครวนในขนมประเทศไทยบนต่อปรุยบารมปีกาจับบรรจุนตรลับแต่การปุจิวิญโดยซาแต่บรรทัยรัฐพิบาลกลมพุ่งแต่ทวีกาอย่างจัดสนับจมวยหนึ่งเพียกีไทยดับใบทวีตกบงมันเองปูกวาดมันตรัยองการสังคมซีเวิลสนาสมัยรัฐพิบาลแต่งปีประเทศกรุบสัจจนเพียครวนบาปุ่มเดชนาเตรัฐพิบาลแต่งปีหนึ่งจวบชมหากระข้างรมลบสัจมนุนในขนมระบายกาประจำชนามระบอองการสหประชาชาติบาลุกตินสาการยามีนสกเรียกาจุมวิญปอดมินีสกามจุนกนาปะประชังกับปงเพียคลนในขนมประเทศไทยถ้าพุทธมีนรบตีประสาโลนยิรอมไรฮอนไซน์คือลูกซอกซอกกระทยาเนื้อตาบรรทอกลุ่มริกลุ่มไฮสวัสดิ์เพียบปวกกอดหุ่นโง่
ចំពោះការចាប់បញ្ជូនទៅដាក់ពន្ធនាគារនៅប្រទេសកម្ពុជាវិញសកម្មជនកំពុងភៀសខ្លួនម្នាក់ដល់តែងតែចូលទៅបញ្ចេញមតិរិះគន់ក្នុង Facebook លោកហ៊ុនសែនគឺលោកស្រីលេងសុធារីស្នើសុំរដ្ឋាភិបាលថៃបញ្ឈប់ការតាមចាប់ខ្លួនជនភៀសខ្លួននយោបាយតាមសំណើរបស់រដ្ឋាភិបាលខ្មែរតទៅទៀតលោកស្រីតកល់ទោសចំពោះសកម្មភាពចាប់ខ្លួនបញ្ជូនជនភៀសខ្លួននយោបាយវិលទៅកម្ពុជាវិញថាជាអំពើចូលរួមជ្រោមជ្រែងលទ្ធិផ្តាច់ការនិងការបំពានច្បាប់អន្តរជាតិផ្នែកសិទ្ធិជនភៀសខ្លួននៅក្នុងប្រទេសថៃខ្ញុំសូមអំពាវនាវដល់លោកប្រជាច័ន្ទអចារ្យឲ្យត្រង់តែម្ដងថាបើសិនជាលោកនៅពាក់ព័ន្ធជាមួយនឹងលោកហ៊ុនសែនដែលជាមនុស្សសេពគប់ជាមួយនឹងមេឃាតករចិនយួននេះលោកប្រជាច័ន្ទអចារ្យនឹងមានគេឈ្មោះមិនល្អដោយសារតែហ៊ុនសែនជាអ្នកនាំគេឈ្មោះលោកប្រជាច័ន្ទអចារ្យឲ្យអន់និងខ្សោយដូចជាហ៊ុនសែនដែលមានគេស្អប់អើមចឹងដែរសកម្មភាពចាប់បញ្ជូនជនភៀសខ្លួនបានចាប់ផ្ដើមកក្រើកឡើងវិញកាលពីខែកញ្ញាក្រោយពេលមានទីប្រឹក្សារបស់លោកហ៊ុនសែនគឺលោកសុកសុកក្រតិយាបានទៅជួបមន្ត្រីរដ្ឋាភិបាលថៃនិងមន្ត្រីសភាថៃជាបន្តបន្ទាប់បច្ចុប្បន្នលោកសុកសុកក្រតិយាមិនទាន់ចាកចេញពីប្រទេសថៃទេសារព័ត៌មានក្នុងស្រុកដែលគាំទ្ររដ្ឋាភិបាលលោកហ៊ុនសែនបានចុះផ្សាយថាលោកនៅតែបន្តបេសកកម្មជួបមន្ត្រីរដ្ឋាភិបាលថៃតាមក្រសួងពាក់ព័ន្ធដើម្បីបញ្ចុះបញ្ចូលឲ្យអាជ្ញាធរថៃចាប់បញ្ជូនជនភៀសខ្លួននិងអ្នកហ៊ានរិះគន់រដ្ឋាភិបាលកម្ពុជាតាម Facebook ទៅកម្ពុជាវិញប្រភពដដាលបង្ហាញថាក្នុងជំនួបកាលពីថ្ងៃទី4ធ្នូអបនាយករដ្ឋមន្ត្រីទទួលបន្ទុកសន្តិសុខជាតិថៃនិងជាប្រធានគណៈបកដឹកនាំរដ្ឋាភិបាលថៃសប្តាហ៍ថ្ងៃគឺឧត្តមសេនីយ៍ប្រវត្តិវង្សសវណ្ណបានសន្យាថាអញ្ញាធរថៃនឹងទប់ស្កាត់ឲ្យខាងតែបានចំពោះនដាលយកទឹកដីថៃធ្វើសកម្មភាពល្មើសច្បាប់និងប្រឆាំងរដ្ឋាភិបាលកម្ពុជាសកម្មជននយោបាយកំពុងភៀសខ្លួនម្នាក់ទៀតគឺលោកអឿនអរិទ្ធសោកស្ដាយចំពោះការសន្យានេះលោកអះអាងថាជនភៀសខ្លួននយោបាយគ្រាន់តែប្រើប្រាស់សិទ្ធិសេរីភាពបញ្ចេញមតិដើម្បីទាមទារឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាតែប៉ុណ្ណោះយើងបានធ្វើកិច្ចការនេះច្រើនដែរទាក់ទងនឹងបញ្ហាហ្នឹងហើយទាំង UN ទាំងអីហ្នឹងកំពុងតែធ្វើដូចថាការដាក់ពីដល់ជនភៀសខ្លួនយើងកាន់តែខ្លាំងក្លាជាងមុនបាទដែលគេគួរគេចាប់អារម្មណ៍យកចិត្តទុកដាក់ពីជនភៀសខ្លួនយើងកាន់តែខ្លាំងលោកអឿនរិទ្ធបន្តថាបច្ចុប្បន្នគណៈបកសង្គ្រោះជាតិកំពុងធ្វើការជាមួយភាគីអន្តរជាតិនិងអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនស្នើសុំឲ្យអន្តរាគមន៍ទៅរដ្ឋាភិបាលថៃគោរពច្បាប់អន្តរជាតិពាក់ព័ន្ធនឹងជនភៀសខ្លួនជាមួយគ្នានេះលោកថាគណៈបកសង្គ្រោះជាតិក៏កំពុងស្នើសុំរដ្ឋាភិបាលបញ្ឈប់ការចាប់បញ្ជូនជនភៀសខ្លួនតាមសំណើរដ្ឋាភិបាលថៃតទៅទៀតជុំវិញនឹងករណីនេះវិទ្យុអាស៊ីសេរីមិនអាចតតងแนะនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានแนะនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿននឹងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃទី3ធ្នូដើម្បីសួរអំពីបញ្ហានេះបន្ថែមតែទោះជាយ៉ាងណាលោកសុកអេសានដែលគេស្គាល់ថាជាឪពុករបស់លោកសុកសុក្រជានោះធ្លាប់ចេញមុខការពារសកម្មភាពចាប់បញ្ជូនជនភៀសខ្លួនថាដើម្បីយកអនុវត្តច្បាប់នៅកម្ពុជាមន្ត្រីសង្គមស៊ីវិលថាការចាប់បញ្ជូនជនភៀសខ្លួនវិលទៅកម្ពុជាវិញបានបង្ហាញឲ្យឃើញថាប្រទេសថៃមិនមែនជាទីសុវត្ថិភាពសម្រាប់ជនភៀសខ្លួននយោបាយនោះទេអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាតហុកលោកសង្សានករណាជឿថាសហគមន៍អន្តរជាតិនឹងមិននៅស្ងៀមទេពីព្រោះក្រុមលោកសេរីមិនពេញចិត្តទេចំពោះទង្វើចាប់បញ្ជូនជនភៀសខ្លួនទាំងបង្ខំនេះលោកប្រួយបារម្ភថារដ្ឋាភិបាលទាំងពីរប្រទេសនឹងត្រូវជាប់ឈ្មោះអាក្រក់ក្នុងកំណត់ហេតុនៃការរំលោភសិទ្ធិជនភៀសខ្លួនហើយត្រូវរងការរិះគន់ព្រមទាំងសម្ពាធផ្សេងៗពីសហគមន៍អន្តរជាតិដោយសារតែទង្វើរំលោភសិទ្ធិជនភៀសខ្លួននេះសហគមន៍អន្តរជាតិគេនឹងធ្វើការបន្តការតាមដានឃ្លាំមើលទៅលើសកម្មភាពនៃរដ្ឋាភិបាលទាំងពីរហើយរបាយការណ៍ទាំងអស់នេះនឹងមិនបញ្ឈប់ទេប្រហែលជាអាចនឹងមានជាបន្តបន្ទាប់ទៅក្នុងរបាយការណ៍ក្រុមប្រឹក្សាសិទ្ធិមនុស្សនៅឆ្នាំខាងមុខទៀតរយៈពេល2ខែចុងក្រោយនេះអាជ្ញាធរថៃបានចាប់បញ្ជូនជនភៀសខ្លួននិងជាសកម្មជនគណបក្សសង្គ្រោះជាតិ4នាក់គឺលោកវឹងសំណាងលោកវឿនវាសនាលោកស្រីលាញ់ថាវរីនិងលោកមិចហៀងបញ្ជូនទៅឲ្យអាជ្ញាធរកម្ពុជាយកទៅឃុំឃាំងក្នុងពន្ធនាគារប្រៃសណរាជធានីភ្នំពេញកាលពីយប់ថ្ងៃទី1ធ្នូអាជ្ញាធរថៃបានចាប់ផ្សឹកព្រះសង្ឃប៊ូបេតហើយក្រុងបញ្ជូនព្រះអង្គទៅអាជ្ញាធរកម្ពុជាវិញដែរក៏ប៉ុន្តែក្រោយពីមានប្រតិកម្មខ្លាំងខ្លាំងនឹងការអន្តរាគមន៍ពីអង្គការអន្តរជាតិឃ្លាំមើលសិទ្ធិជនភៀសខ្លួនអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកជនភៀសខ្លួន UNHCR និងតំណាងរាស្ត្រថៃផងនោះអាជ្ញាធរថៃបានដោះលែងព្រះអង្គវិញនៅថ្ងៃទី3ធ្នូឥឡូវនេះព្រះអង្គបានភៀសព្រះកាយទៅដល់ប្រទេសស្វីសដោយសុវត្ថិភាពហើយខ្ញុំទីនសាការីយ៉ាអេស៊ីសរ៉ៃប្រធានីវ៉ាស៊ីនតោនបតសំភារប
បាទលោកនាងជាទីមេត្រីតកតងនឹងក្តីបារម្ភពីសវត្ថភាពរបស់សកម្មជនគណបកសង្គ្រោះជាតិនេះដែរសូមលោកនាងស្ដាប់បទសម្ភាសន៍មួយជាមួយនឹងសកម្មជនគណបកសង្គ្រោះជាតិដែលជាស្ត្រីសកម្មនៅក្នុងការតែងនិពន្ធកំណាព្យនិងចម្រៀងដើម្បីផ្សព្វផ្សាយរិះគន់រដ្ឋាភិបាលលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងទាមទាររយុត្តិធម៌សង្គមនោះលោកស្រីលេងសុធារីអះអាងថាលោកស្រីនៅតែរក្សាគំនិតគាំទ្រគណបកសង្គ្រោះជាតិនៅក្នុងការតស៊ូឲ្យមានការផ្លាស់ប្ដូរនិងមានយុត្តិធម៌សង្គមបើទោះបីជាពេលនេះមានក្តីបារម្ភពីការតាមចាប់ខ្លួនពីអាជ្ញាធរថៃដែលសហការគ្នាជាមួយនឹងអាជ្ញាធររដ្ឋាភិបាលក្រុងភ្នំពេញយ៉ាងណាក្តីបើសូមស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីជាមួយលោកស្រីលេងសុធារីអំពីរឿងនេះដូចតទៅអ្នកស្រីតើបារម្ភយ៉ាងម៉េចខ្លះទៅពីព្រោះថាពេលនេះមានឃើញថាការតាមចាប់ខ្លួនបញ្ជូនត្រឡប់មកវិញហ្នឹងគឺមានការកើនឡើងហើយដូចជាមិនបញ្ចប់ទេគឺនៅតែធ្វើតទៅទៀតហ្នឹងចា៎ពួកយើងទាំងអស់គ្នាគឺជាជនភៀសខ្លួនផ្នែកនយោបាយពួកយើងដឹងច្បាស់ហើយថាអ្វីដែលពួកយើងនឹងប្រឈមនឹងជួបគឺភៀសខ្លួនចាប់គុកហើយនឹងស្លាប់ហ្នឹងជាដើមយើងបានជ្រើសរើសរួចហើយចឹងយើងចង់បញ្ជាក់ប្រាប់ទៅរាជរដ្ឋាភិបាលភ្នំពេញឲ្យបានដឹងថាចរិតជនពីខ្លួនស្គាល់អ្វីទាំងអស់នេះឲ្យព្រមទទួលគ្រប់អាយ៉ាងអ្វីដែលយើងខ្លាចយើងព្រួយបារម្ភក្នុងការដែលតាមយាយីពួកយើងដល់សប្តាហ៍ថ្ងៃហ្នឹងគឺយើងព្រមតែខ្លាចបាត់បង់សេរីភាពក្នុងការបញ្ចេញមតិដើម្បីទាមទាររកយុត្តិធម៌ជូនពលរដ្ឋនៅក្នុងប្រទេសរាប់លានអ្នកដែលកំពុងតែរងកម្មរងទុក្ខនៅក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនដែលធ្វើឲ្យពួកគាត់បាត់បង់ទីលំនៅអីជាដើមខ្ញុំមិនចង់និយាយអំពីភាសាមួយអសរុបថាយើងគ្រប់គ្រងប្រទេសដឹកនាំដោយការថ្លន់ដីពលរដ្ឋអីជាដើមពាក្យនឹងវាពិបាកស្ដាប់ណាស់ក៏ប៉ុន្តែវាគឺជាការដែលប្រព្រឹត្តនឹងគឺជាទង្វើរបស់ការដឹកនាំរបស់លោកហ៊ុនសែននេះតែម្ដងទៅចំពោះប្រជាពលរដ្ឋឲ្យគាត់ខ្លោចសាត្រង់នេះយើងគណៈបកប្រឆាំងគឺមានទួលនីតិខាងផ្នែកប្រឆាំងនៅអំពើអមនុស្សធម៌ទាំងអស់នេះដើម្បីស្រាវជ្រាវរកយុត្តិធម៌និងសុភមង្គលជូនពលរដ្ឋតែប៉ុណ្ណោះដូច្នេះពិតមែនថាមានការបារម្ភថាខ្លួនអាចនឹងបាត់បង់សិទ្ធិសេរីភាពដោយសារតែការចាប់បញ្ជូនត្រឡប់ទៅវិញអាចថានឹងជាប់ពន្ធនាគារអស់នេះប៉ុន្តែនៅក្នុងទឹកចិត្តនឹងគឺនៅតែបដិញ្ញានៅឡើយទេថានឹងបន្តឆន្ទៈបន្តសកម្មភាពនយោបាយនឹងតទៅទៀតនៅក្នុងគូដៅនឹងគឺបញ្ចប់ភាពភ័យខ្លាចបញ្ចប់ភាពអយុត្តិធម៌នៅក្នុងសង្គមកម្ពុជាទៅវិញទេនេះជាអ្វីដែលអ្នកស្រីចង់បញ្ជាក់អញ្ចឹងចា៎យើងចង់បញ្ជាក់ទៅប្រជាពលរដ្ឋនៅក្នុងប្រទេសដែលកំពុងតែឯកាអត់ដឹងថាទស្សនវិជ្ជារបស់ពួកយើងពិតមែនតែប្រឈមជាមួយនឹងភាពអយុត្តិធម៌ហើយនឹងប្រឈមជាមួយនឹងការចាក់ចោលអីជាដើមទាំងអស់នេះខ្ញុំសូមបញ្ជាក់ថាយើងថែរក្សាប្រៃឲ្យគង់ដើម្បីទុកឲ្យមានអស់បត់មិនចេះខ្វះអស់បត់ទេនៅពេលដែលយើងថែរក្សាប្រៃបានមិនត្រឹមតែប៉ុណ្ណោះទេបើសិនជាពួកគេចាក់ពួកខ្ញុំបានទាំងអស់នេះសម្រាប់មជ្ឈដ្ឋានទូទៅគេថាសោកស្ដាយអាណិតណាស់សូមអាណិតពួកខ្ញុំអីមិនបាច់ស្ដាយពួកខ្ញុំទេសម្រាប់ពួកខ្ញុំអ្វីដែលខ្ញុំបាននឹងការដែលគេចាក់ខ្ញុំយកទៅដាក់គុកដាក់ច िवा អីជាដើមគឺជាការបង្ហាញប្រាប់ពលរដ្ឋថាពួកខ្ញុំមិនបោះបង់ពលរដ្ឋទេមិនឲ្យពលរដ្ឋឯកាមិនឲ្យពលរដ្ឋរងងាររស់ក្រោមការធ្វើបាបរបស់ជនបដិការទេពាក្យរបស់អ្នកស្រីបានលើកឡើងថាមិនចង់ឲ្យពលរដ្ឋកំព្រារងាអីនោះប៉ុន្តែនៅពេលដែលមានករណីចាប់ឃុំខ្លួនអពន្ធនាគារនេះគឺក្រុមគ្រួសារដែលជាអ្នករងផលប៉ះពាល់ផ្ទាល់ហើយជាអ្នកដែលកំព្រារងាមុនគេបំផុតតើអ្នកស្រីមើលឃើញយ៉ាងម៉េចតើមានក្តីបារម្ភចំពោះទុក្ខលំបាករបស់ក្រុមគ្រួសារនឹងដែរទេចា៎សម្រាប់ខ្ញុំមើលឃើញការលះបង់របស់បងប្អូនដែលគាត់លះបង់ដើម្បីជាតិនិងមាតុភូមិរបស់ខ្លួនឯងខ្ញុំយល់ថាជារឿងមួយដែលគួរតែលើកសរសើរនិងសូមសរសើរដល់វីរភាពនិងទឹកចិត្តរបស់គាត់ណាគាត់គឺជាបើនិយាយពីស្ត្រីវិញពួកក្រុមស្ត្រីដែលបានជាប់ពន្ធនាគារទៅតែគេដោះលែងនោះសម្រាប់ខ្ញុំមានអារម្មណ៍ថាក្នុងនាមស្ត្រីដែលជាម្ដាយម្ដាយដែលទទួលខុសត្រូវលើវាសនាកូនដូចជាខ្ញុំក៏មានកូនហើយមនុស្សរាប់លានអ្នកម្ដាយរាប់លានអ្នកក៏មានកូនកូនគ្រប់គ្នាអ្វីដែលខ្ញុំចង់និយាយផ្ដោតទៅលើស្ត្រីដែលបានលះបង់ខ្លួនដល់ថ្នាក់ទៅជាប់គុកចង្វាក់ដោយសារការពៀរធនធានជាតិប្រទេសជាតិយុត្តិធម៌ហើយនឹងចង់បានប្រទេសមួយដែលរឹងមាំហើយដឹកនាំបែបថ្លៃថ្នូរដើម្បីកូនចៅរបស់គាត់ចំនួនក្រោយគាត់ធ្វើត្រូវហើយការលះបង់របស់គាត់ហ្នឹងគឺគាត់ចាប់ដើមពីខ្លួនគាត់ទៅដើម្បីបញ្ជាឲ្យមនមេដានៅក្នុងប្រទេសកម្ពុជាទាំងមូលហ្នឹងមើលឃើញគាត់ជាគំរូថាមេដាដែលស្រឡាញ់បុត្រម្ដាយដែលស្រឡាញ់កូនថែរក្សាផ្ទះថែរក្សាប្រ
តិភាពនៅក្នុងក្រុមគ្រួសារដើម្បីកូនស្មួនរបស់ខ្លួនឯងគ្រប់គ្រប់គ្នាប៉ុន្តែការលះបង់របស់គាត់គឺជាការចាប់ផ្ដើមពីគាត់ទៅហើយខ្ញុំខ្លួនឯងសូមលើកទឹកចិត្តគាត់ហើយសូមប្រកាសដល់ស្ត្រីទាំងអស់គ្នាដែលជាម្ដាយដែលប្រើភាសាថាស្រឡាញ់កូនយើងមិនត្រឹមតែស្រឡាញ់កូនដែលរកម្ហូបអាហារមកបញ្ចុកស៊ីដើម្បីចិញ្ចឹមកូនឲ្យធំឲ្យល្អហើយមានសេចក្តីសុខអីណាត្រឹមត្រូវដោយម្ដាយទូទៅទេប៉ុន្តែតួនាទីម្ដាយការពារប្រទេសជាតិដើម្បីទុកឲ្យកូនរបស់ខ្លួនឯងសោយសុខនឹងក៏ជាតួនាទីមួយដ៏ប្រសើរដែរសម្រាប់ឲ្យខ្លួនឯងនឹងមានមោទនភាពនៅក្នុងពេលដែលយើងឈឺចាប់បំផុតនៅពេលដែលប្រទេសជាតិរបស់យើងត្រូវបានបាត់បង់ត្រូវបានជនបរទេសឈ្លានពានយកទៅកាន់កាប់ដោយកម្ពុជាក្រោមយើងមានការឈឺចាប់ទាំងអស់គ្នាហើយយើងម្នាក់ៗតែងតែវិលត្រឡប់ទៅរកអតីតកាលមើលងាយស្ដីបន្ទោសដល់ស្ដេចអង្គមុនដល់អ្នកដឹកនាំអង្គមុនអ្នកនាំដឹកនាំមុននឹងថាប្រហែលណាស់ធ្វើឲ្យប្រទេសជាតិឯធ្លាក់ទៅលើដៃជនបរទេសឲ្យពលរដ្ឋរងកម្មគេឈឺជន់អីជាដើមអញ្ចឹងយើងកុំឲ្យពេលវេលានឹងវាវិលមកដល់សម័យថ្មីរឿងអតីតកាលយើងត្រូវយកវាមកធ្វើមេរៀនដើម្បីតើជាឲ្យផុតហើយជាគំរូមួយដែលយើងមិនធ្វើតាមហើយយើងធ្វើវិធីផ្សេងដើម្បីការពារប្រទេសជាតិយើងដើម្បីការពារទឹកដីរបស់យើងខ្ញុំសួរថាយើងទៅតាមម្នាក់ឯងពីរនាក់ឯងគេចាប់ដាក់គុកទៅការពារបានទេអត់បានទេចឹងបើដឹងថាអត់បានយើងលើកទាំងអស់គ្នាទៅកាលណាទឹកដីយើងមានកូនរបស់យើងគឺនៅបានសោយសុខចឹងមកខ្ញុំមានអារម្មណ៍ថាខ្លោបផ្សានៅពេលដែលនៅក្នុងទស្សនវិជ្ជាសុខថ្ងៃនេះខ្ញុំគឺជាម្ដាយគេមនុស្សរាប់លានអ្នកនៅក្នុងប្រទេសកម្ពុជាក៏ជាម្ដាយគេនៅពេលដែលធនធានរបស់យើងក្នុងវ័យហ្នឹងបណ្ដោយពេលវេលាឲ្យជនបរទេសគេប្រវាញ់យកប្រទេសជាតិយើងយកទៅជន់ឈ្លីហើយថ្ងៃក្រោយគេយកកូនយើងទៅធ្វើជាឈ្នន់ដើម្បីជាធ្វើជាទាសករទាសសេដ្ឋកិច្ចជំនន់ពលពលគេប្រើយើងឲ្យធ្វើស្រែធ្វើចម្ការដាំបន្លែគ្រប់បែបយ៉ាងគេជូនទៅប្រទេសគេអស់ខ្មែរយើងនាំគ្នាហូបទៅប្រវត្តិរកគ្រាប់រាវរាវខ្មែរអត់ចងចាំទេអីខ្មែរមិនខ្លាចកើតរឿងនឹងកើតឡើងទៀតទេវាកំពុងតែវិលទៅកន្លែងនឹងទៀតទេព្រោះថាខ្ញុំនិយាយវិញទីចាស់លោកស្រីសុំអភ័យទោសដោយសារតែការដឹកនាំរបស់ប៉ុលពតគឺមានយួននឹងចឹងនៅពីក្រោយខ្នងអញ្ចឹងរាល់ថ្ងៃហ៊ុនសែនកំពុងតែដឹកនាំមានយួនហើយនឹងចឹងនៅពីក្រោយខ្នងតើមានអ្វីដែលផ្លាច់ពីគ្នារាល់ថ្ងៃគ្រាន់តែខកគ្នាត្រង់ថាមានឡានមានផ្ទះមានវិឡាក៏ប៉ុន្តែអ្នកមានឡានមានផ្ទះមានវិឡានឹងក៏ជាអរួយពីការចំពាក់ធនាគារមិនមែនថាហ៊ុនសែនមកជួយរស់ស៊ីណាតែរស់ស៊ីខ្លួនឯងជាពាក់ធនាគារដោះស្រាយសងធនាគារដោយខ្លួនឯងនៅទីបំផុតដោះស្រាយមិនចេញមានការរឹបអូសអីជាដើមចា៎ពីរឿងការបន្តការងារជាអ្នកចម្រៀងជាអ្នកដែលផ្ដល់នៅការអប់រំឬក៏ការផ្សព្វផ្សាយអីតាមរយៈចម្រៀងនេះតើមានបទចម្រៀងអីថ្មីដែលចង់មកបង្ហាញអ្នកស្ដាប់យើងនៅពេលនេះទីចាស់សូមអាចច្រៀងមួយឃ្លាអីខ្លីណាមួយចំពោះបទចម្រៀងដែលអ្នកស្រីគិតថាសំខាន់នៅពេលនេះនឹងចាស់ទោកតែម្ដងឯងលោកស្រីចាចាសូមជឿចាហើយការច្រៀងនេះច្រៀងចេញពីបេះដូងពិតតែម្ដងដែលមានបំណងចង់ផ្សព្វផ្សាយចាខ្ញុំរៀបព្រមច្រៀងបណ្ដាលទឹក1ម៉ាត់គុក2ម៉ាត់គុក3ម៉ាត់គុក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 លោកស្រីដឹកនាំចរិតបាទចៅប្រៃថោគ្មានថ្ងៃកែលួចឆ្លន់គ្មានទំនេរដីកាហើយកែប៉ុន្តែមិនហ៊ានបើចិត្តកំសាំងចរិតដូចចោលផ្លូវដឹកនាំគោខើចិត្តខ្មៅអាមអីគុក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 ថៅកែគុកអាមតែគុកគ្រប់វេលាចាអរគុណច្រើនចាអ្នកស្រីលេងសុធារីសូមជម្រាបលាត្រឹមប៉ុណ្ណេះចាខ្ញុំសូមជម្រាបលាសូមរីករាយសុខស្ងាត់ចាបានលោកនាងទើបបានស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសូជីវីជាមួយនឹងលោកស្រីលេងសុធារីស្រីអំពីការរក្សាជំហរគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិបើទោះបីជាប្រឈមនឹងការចាប់បញ្ជូនទៅដាក់ពន្ធនាគារនៅកម្ពុជាវិញក៏ដោយ
មកលោកនាងជាទីមេត្រីសេចក្តីព្រៀងច្បាប់ស្តីពីសាសនាដែលក្រសួងធម្មការនិងសាសនាបានរៀបចំតាំងតែពីឆ្នាំ2013នោះឥឡូវនេះចាប់ផ្ដើមចេញជារូបរាងបដាបដាហើយក៏ប៉ុន្តែមេត្រាមួយចំនួននៃខ្លឹមសារច្បាប់នេះមានចេតនារដ្ឋបတ်សិទ្ធិសេរីភាពរបស់ប្រសង់មិនឲ្យចូលរួមឈឺឆ្អាលនៅក្នុងកិច្ចការសង្គមដូចជាសកម្មភាពតវ៉ាឬក៏បាតកម្មណាមួយពាក់ព័ន្ធនឹងបញ្ហាសង្គមនិងនយោបាយនោះឡើយប្រសិនបើប្រសង់ចូលរួមតវ៉ានោះពួកគាត់នឹងមានទោសទណ្ឌរហូតដល់ជាប់ពន្ធនាគាររាប់ឆ្នាំក៏ប៉ុន្តែមន្ត្រីក្រសួងធម្មការនិងសាសនាអះអាងថាច្បាប់នេះធ្វើឡើងដើម្បីពង្រឹងប្រសង់និងពុទ្ធសាសនាតើដើម្បីពង្រឹងប្រសង់និងព្រះពុទ្ធសាសនាក្រសួងធម្មការចាំបាច់ត្រូវធ្វើច្បាប់ចាប់ប្រសង់ដាក់គុកដែរឬយ៉ាងណាបាទសូមលោកនាងរងចាំស្ដាប់នឹងទស្សនកិច្ចពិភាក្សាជាមួយប្រធានបទនេះនៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាយប់ថ្ងៃអង្គារទី14ខែធ្នូនេះចាប់ពីម៉ោង7កន្លះដល់ម៉ោង9កន្លះខានឡើយលោកនាងអាចចូលរួមផ្ដល់ជាយោបល់ឬក៏សួរសំណួរវាគ្មិនដោយសរសេរសំណួរឬដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment របស់ Facebook ឬក៏ YouTube វិទ្យុអាស៊ីសេរីក្នុងពេលកំពុងតែផ្សាយផ្ទាល់នោះក្រុមការងាររបស់យើងនឹងតាក់ទងទៅលោកនាងវិញបាទសូមអរគុណបាទលោកនាងជាទីមេត្រីកំពុងជំនាញប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃបានសហការគ្នាជាមួយនឹងសមត្ថកិច្ចនៅក្នុងខេត្តចំនួន4ចោះបង្ក្រាបករណីគ្រឿងញៀនទ្រង់ទ្រាយធំមួយកន្លែងស្ថិតនៅស្រុកអរ៉ាល់នៅឯខេត្តកំពង់ស្ពឺការបង្ក្រាបករណីគ្រឿងញៀនទ្រង់ទ្រាយធំនេះបានបង្កឲ្យមានការផ្ទុះអាវុធតទល់គ្នារវាងជនជាតិចិននិងសមត្ថកិច្ចដែលបណ្ដាលឲ្យអក្រិតជនគ្រឿងញៀនជនជាតិចិនម្នាក់បានស្លាប់និងបានឃាត់ខ្លួនមនុស្សជាង10នាក់មានកំភ្លើងខ្លីមួយដើមនិងគ្រឿងញៀនប្រមាណ80តោនសមត្ថកិច្ចជំនាញនៃមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនបានសហការគ្នាជាមួយនឹងកម្លាំងនគរបាលខេត្តបរសៃអនុកំពង់ស្ពឺកោះកុងនិងរាជធានីភ្នំពេញចុះបង្ក្រាបករណីកែច្នៃគ្រឿងញៀនទ្រង់ទ្រាយធំមួយកន្លែងនៅក្នុងរោងចក្រផលិតដំណាប់ស្វាយស្ថិតនៅក្នុងភូមិដំបងវិញស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺកាលពីយប់ថ្ងៃទី12ខែធ្នូការបង្ក្រាបករណីគ្រឿងញៀនដ៏ច្រើនសន្ធឹកសន្ធាប់នេះបានបង្កឲ្យមានការផ្ទុះអាវុធបាញ់តទល់គ្នារវាងសមត្ថកិច្ចនិងក្រុមអក្រិតជនគ្រឿងញៀននៅក្នុងនោះមានជនជាតិចិនម្នាក់បានស្លាប់ពេលពួកគេកំពុងតែដឹកជញ្ជូនគ្រឿងញៀនជាច្រើនតាមបណ្ដោយផ្លូវជាតិលេខ4ឆ្ពោះទៅកាន់ខេត្តប្រស័យអនុជនជាតិចិនម្នាក់បានស្លាប់នោះឈ្មោះថាលីសុងហានអាយុ32ឆ្នាំសមត្ថកិច្ចក៏បានឃាត់ខ្លួនមនុស្សជាង10នាក់ទៀតដែរគ្រឿងញៀនដែលសមត្ថកិច្ចរឹបអូសបានដំបងឡើយនោះគឺជាប្រភេទកេតាមីនចំនួន75ការុងឬស្មើប្រមាណ71តោនកន្លះឬ1400គីឡូក្រាមកំភ្លើងខ្លីម៉ាក K54មួយដើមរថយន្ត4គ្រឿងនិងឧបករណ៍កែច្នៃគ្រឿងញៀនមួយចំនួនធំក្រោយមកទៀតសារព័ត៌មាននៅក្នុងស្រុករាយការណ៍ថាសមត្ថកិច្ចបានបន្តចោះឆាយឆេរនិងបានរកឃើញសារធាតុគីមីផ្សំកែទៅជាគ្រឿងញៀនប្រមាណ80តោនទៀតស្នងការនគរបាលខេត្តបរសៃអនុលោកជួននរិនបដិសេធមិនបកស្រាយជំរឿងនេះដោយលោកជំរុញឲ្យវិទ្យុអាស៊ីសេរីសួរឧត្តមសេនីយ៍ម៉ាក់ជីតូវិញការងារនេះសូមឲ្យជំរាបជូនសួរទៅខាងឯកឧត្តមនាយឧត្តមសេនីយ៍ម៉ាក់តូណាក្នុងកិច្ចប្រវត្តិការគាត់កសោករួមជាងហ្នឹងហើយវិទ្យុអាស៊ីសេរីបានព្យាយាមតាក់ទងសុំការបញ្ជាក់បន្ថែមពីអគ្គស្នងការនគរបាលជាតិទទួលបន្ទុកការបង្ក្រាបគ្រឿងញៀនលោកម៉ាក់ជីតូក៏ប៉ុន្តែទូរស័ព្ទហៅចូលជាច្រើនដងគ្មានអ្នកទទួលនៅថ្ងៃទី13ខែធ្នូចំណែកឯនាយកមន្ត្រីប្រឆាំងបទល្មើសគ្រឿងញៀនលោកលឹកវណ្ណៈប្រាប់កាសែតនៅក្នុងស្រុកថាការបង្ក្រាបគ្រឿងញៀនដ៏ធំសម្បើមនេះបានធ្វើឡើងនៅក្នុងរោងចក្រផលិតដំណាប់ស្វាយមួយកន្លែងឈ្មោះថា Farm Asia ស្ថិតនៅភូមិដំបងវិញឃុំសង្កែសតូបស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺដោយមានការសម្របសម្រួលពីស្ថាប័នអាយកាលោកបន្តថាសកម្មភាពនៅក្នុងការចុះបង្ក្រាបនេះក្រុមអក្រិតជនជនជាតិចិនបានបាញ់មកលើសមត្ថកិច្ចចម្រុះនៅពេលមកដល់ភូមិសាស្ត្រស្រុកកំពង់សិលាខេត្តប្រស័យអនុនៅពេលដែលក្រុមឈ្មួញបានដឹងថាមានការចុះបង្ក្រាបពីកម្លាំងជំនាញជាមួយរឿងនេះមន្ត្រីអង្គការសង្គមស៊ីវិលនៅតែព្រួយបារម្ភស្របពេលដែលមានករណីផ្ទុះអាវុធនិងបាត់ល្មើសគ្រឿងញៀនកើនឡើងយ៉ាងគំហុកអ្នកសម្របសម្រួលសមាគមអាត6ប្រចាំខេត្តប្រស័យអនុអ្នកស្រីជីបសុធារីមិនភ្ញាក់ផ្អើលនឹងករណីផ្ទុះអាវុធនេះទេព្រោះវាបានកើតជាបន្តបន្ទាប់នៅពេលដែលសមត្ថកិច្ចចុះបង្ក្រាបបាត់ល្មើសគ្រឿងញៀនទ្រង់ទ្រាយធំកន្លងមកតែអ្នកស្រីភ្ញាក់ផ្អើលដែលនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នមានរោងចក្រសិប្បកម្មផលិតគ្រឿងញៀនដោយគ្មានការត្រួតពិនិត្យឲ្យបានច្បាស់លាស់ពីក្រសួងពាក់ព័ន្ធអ្នកស្រីបន្តថាករណីគ្រឿងញៀននេះបានរីកសាយភាយពេញក្រុងប្រស័យអនុតាមរយៈក្រុមអក្រិតជនជាតិចិនដែលបានបង្កអសន្តិសុខប៉ះពាល់ដល់សង្គមជាតិយ៉ាងធ្ងន់ធ្ងរ
ปัญหาทางอ้อมนี่คือถืออายุเมนการกลุ่ยกอมเมนแตนตื่นลือการปักคอจะดอนอยู่แบบไว้จะดอนสถานพิษติดกับบอสกีปรอดไหนจังยิ่งหาต้าวิทย์ฟื้นเอาสถานพิษซ้อนตกสนับหน่อให้นั่งปัญหาอยู่ไว้ยังเรียกไปติดไอเตอร์เมื่อคืนเงียนวิ่งจังให้ปัญหาซ้อนตกสนับน้อมยังตั้งแต่ไปผูกอนาคตเงียนเครื่องเงียนหายกอดโคยอนาคตได้กอดอดเงียนอันตื่นฟื้นฟังให้บ้านเนี่ยนั่งไอจิการกลุ่ยปรอมต้าวจะซอตรงในการโตรตรงติดเกียร์ยังสมัยตาถือว่าติดกับติดเกียร์นั่งเตือนไงอนาคตยังมันตรายสังคมสิบลรูปนี้ปรวยบารมถ้าประสันบะเมียนวัตเมียนกันลายกายชนายเครื่องเงียนตรุ่มกรีทมแบบนี้นูเวียนนังกันแต่เจ้าเอติโปลาครับมาเลือกัมพูชีนังปะปอลดอลปะชีปรอดมาจ้าสรกได้รู้เนื้อแต่งกาเผยคลาดเลือกปีนี้นักสายเจี๊ยบสุธีรีเตรียมเตี๋ยตุดตุยดอลกระซูงจำเนียงอเมียนกาเสิร์ฟอังเกตบันไทม์เตี๋ยดัมใบสวายโรบกโกลแปะป้อนนังบกโกลได้บานอันหนึ่งญาติอเมียนกานอมโจลอุปกรณ์กายชนายเครื่องเงียนนังแนลุคำเพลิงแต่เอาจนเจียดจันអ្នកស្រីថាតើតើធ្វើដូច្នេះទើបអាចរក្សាសុវត្ថិភាពរបស់ប្រជាពលរដ្ឋហូតដល់រាប់ពាន់ណាវាមិនមែនជាកិច្ចការចប់តូចតែតើវាមកតាមវិធីណាខ្ញុំនៅតែដាក់សញ្ញាសួរអញ្ចឹងតែអីបានចូលមកបានបើវាឆ្លងកាត់មកតាមរយៈវត្ថុនាំយកនៅវត្ថុធាតុដើមតើវាមានការច្រកប្លែមប្លំមកអញ្ចឹងសូមឲ្យខាងមន្ត្រីជំនាញជាពិសេសច្រកចេញចូលហ្នឹងធ្វើការត្រួតពិនិត្យរាល់សម្ភារៈក្នុងរយៈពេល9ខែឆ្នាំ2021អាជ្ញាធរកម្ពុជាបានឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនជិត 10,000 នាក់និងគ្រឿងញៀនសរុបជាង 1,000 គីឡូក្រាមនៅក្នុងចំណោមជនសង្ស័យទាំងនោះមានមនុស្សជាង 6,000 នាក់ជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនហើយមនុស្សជាង 3,000 នាក់រួមទាំងជនបរទេសជាង 200 នាក់ទៀតពាក់ព័ន្ធនឹងការប្រព្រឹត្តគ្រឿងញៀនកាលពីឆ្នាំ2020កន្លងទៅសមត្ថកិច្ចកម្ពុជាបានចាប់ខ្លួនជនជាតិចិនជាង500នាក់ពាក់ព័ន្ធនឹងបទអក្រက်ដែលពួកគេបានប្រព្រឹត្តនៅកម្ពុជាសមត្ថកិច្ចឲ្យដឹងថាជនជាតិចិនដែលត្រូវបានចាប់ខ្លួនភាគច្រើនមានជាប់ពាក់ព័ន្ធទៅនឹងការប្រព្រឹត្តអំពើឃាតកម្មចាប់ជំរិតទារប្រាក់អំពើហិង្សាឆោបោកចោរកម្មរត់ពន្ធថ្នាំញៀននិងការប្រើប្រាស់អាវុធខុសច្បាប់ជាដើមប៉ាលុននាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់អ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណបាល់លូននាងជាទីមេត្រីលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងទៅធ្វើទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាឬក៏ភូមានៅខែមករាឆ្នាំ2022ស្របពេលដែលលោកនឹងធ្វើជាប្រធានបដូវេនរបស់អាស៊ានអ្នកវិភាគមិនរំពឹងថាបេសកកម្មរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅប្រទេសភូមានេះប្រកាសថាអាចដោះស្រាយវិបត្តិនយោបាយនៅប្រទេសនេះបាននោះឡើយផ្ទុយទៅវិញវត្តមានរបស់លោកហ៊ុនសែននៅភូមានេះអាចនឹងធ្វើឲ្យសមាជិកអាស៊ានមួយចំនួនប្រឆាំងគ្នាទៅវិញទេដោយសារតែលោកហ៊ុនសែនមានទំនោរធ្វើតាមការចង់បានរបស់ប្រទេសចិនកុម្មុយនីសខ្លាំងផងនោះបសុមលុននាងស្ដាប់បទសម្ភាសរវាងលោកទីនសាករិយានិងអ្នកខ្លាំមើលផ្នែកអភិវឌ្ឍសង្គមលោកបដិទ្ធសេងសេរីអំពីបញ្ហានេះដូចតទៅបានជ្រាបសួរលោកបដិទ្ធសេងសេរីបាទបាទលោកបដិទ្ធសេងសេរីតើលោកមើលឃើញបែបណាដែរចំពោះគម្រោងរបស់លោកនាយករដ្ឋមន្ត្រីសែនដែលក្រុងនឹងទៅធ្វើទស្សនកិច្ចនៅភូមានៅដើមឆ្នាំក្រោយនេះបាទបាទសូមជម្រាបសួរម្ដងទៀតខ្ញុំយើងមើលឃើញថាកម្ពុជាព្យាយាមនៅក្នុងការចូលលើកដៃចូលដោះស្រាយបញ្ហាវិបត្តិនៅភូមាហើយកម្ពុជាមានជំរើសតែពីរទេជំរើសទី1គឺធ្វើម៉េចឲ្យបញ្ហាភូមិនេះរំលងទៅដល់ឆ្នាំ2023ដើម្បីធ្វើម៉េចឲ្យផុតទូរនីតិរបស់ខ្លួនក្នុងនាមជាប្រធានអាស៊ានអញ្ចឹងឆ្នាំ2023អាចវៀតណាមអញ្ចឹងប្រើយុទ្ធសាស្ត្រមួយគឺប្រើក្បាច់បោះដូងនោះគឺបោះទៅឲ្យវៀតណាមបន្តទៅទៀតអញ្ចឹងទៅអានោះជំរើសទី1ប្រហែលជាក៏មានការរិះគន់ដែរថាកម្ពុជាខ្លាចទៅជាប្រធានអាស៊ានហើយប៉ុន្តែมันអើពើជាមួយនឹងបញ្ហាដែលកើតឡើងក្នុងតំបន់អាស៊ានហ្នឹងរឿងទី2ជម្រើសទី2គឺកម្ពុជាត្រូវសម្រេចចិត្តលោតចូលទៅក្នុង
การดอสไลปัญหาภูมิขนมเลียมจะประเทศอาเซียนยังให้ตัวใบเชียกัมพูชีปัจจุบันนี้ทางบางทีจะประกันไทยเชียกินกุลุ่นน้ำสไลหรือว่าเลียมกุลุ่นไอหนึ่งเชียร์ทางดอสไลปัญหาได้ตัดใจกันได้ก็เป็นได้ขนมเลียมจะประเทศอาเซียนจึงเกิดทางการลุกไรโจนขนมการดอสไลปัญหาของภูมินี่คือเชียร์เรื่องใดประเทศอาเซียนกู้แต่เชียร์กู้แต่ทางบางเชียร์เราจะชมเลยที่มวยอย่างไฮน่าก็บานดังปีปัญหาเปิดประกอบถ้าตาดอสไลนั้นดอสไลตามระบินนะไฮอาร์เชียร์เราดอสไลมาจมรุ่นบริษัทจะขนมการในชั่วปีปอนปีปีนี้มันอาจมีนพลายกาเต้อย่างไฮน่าก็วิจิเมรีนเราสำคัญสำหรับประเทศได้เจอประเทศประตูเวนประตอนของชนะมีปอนมาภายใบได้สำหรับมาเว้นคือยังกัมพูชีมีจุดเริ่มต้นปีจุดเริ่มต้นที่มุ้ยคือมันอาเปอร์โรยเรื่องนั้นประตอนตัวเตี้ยต่อโดยจะไปได้ตัวในบ้านเพื่อยังไอพอดได้โรนไอเดอร์ตุ่มแหล่เรื่องนั้นมากัมพูชีให้ตัวจุดเริ่มต้นปีคือดอสไลปัญหาของในประเทศอาเซียนจังขนมกับน้ำหนักการเป็นในวิ่งบัสันเชียโลในยุคทศวรรษต่อให้เมดังนอมระบบสักนึงเอาจูบกรุ๊ปเพื่อที่เปียกฟอนพิเศษคือเมดังนอมขณะปะประชังการเป็นมนุษย์คือในสายองศาสุจีอิงชังเจดามบัครองการในบักเอาไปให้ตาประกอบเตท่าในสายองศาสุจีเอาลงทศวรรษจูบนะบ่าลูกดันเซนจรีบัดอันนั้นจะจำนวนมวยได้กู้จะพร้อมนะกลองมาโนเปได้ตัวอองกำลังอาเซียนโนเปได้สนะโนเปได้โปรยเนจิประเทศเพสกัจุนบ่อาเซียนเป็นนู่นคือเตรียมเตี๋ยชูปีกีเปียปอนรวมเตียงในสายของซานซูจีของปัจจัยเรื่องนี้เอาไว้ได้ยังบร้องคือตู้อ่องในการเติมจอจาติดพวยจินต์สำรองสมรู้ว่านักน้องการจอจานั่นคือคลักโดตู้อ่องโดยฉะนั้นให้ยังบร้องใครโลนเอาไปได้รอทามิบาลอยู่ที่ปุ่มมีอันยาในช่วงในสายของซานซูจีก็ปัจจัยในสายของซานซูจีคนไอ้นั้นมันจูจูบชมวยนั่งดำนางของกัมพูชีนั่งวิจิวิอาคลายเป็นจิปัญหาประตัวมาเตียนก็ประเทศทั่วไปอย่างน่ากระด้อยชมกันทาชันเตะนกนงกาหรือก็เจตนานกนงกาดอกสลายปัญหาภูมินี่วิจิเรื่องวิจิเรื่องใดสำคัญให้วิจิเรื่องมวยใดกัมพูชีกับฮาวายประตัวโยฮานิเพย์กูบริษัทแต่เรื่องภูมิเป็นแมนเจอเรื่องเตยขนมระบาดเสียนให้ก็เป็นแมนเจอเรื่องแต่จิตเตยขนมระบาดภูมิมันรอยพี่รอยได้แล้วนี่ยังเคยนะอาเซียนบางคลายแต่คิดตีเลียนในการประกวดปัจจัยมหาจะความห้ามนายถึงปีได้คือมหาอำนาจชั้นภายในมหาอำนาจอเมริกให้ก็ลองมาอย่างเคยนะมหาอำนาจนี่คือนอเปได้ชุดขึ้นมาลองร้องนักกับรอต่อไปโชว์มกดักเนื้อเพลียมๆนะคือตายต่อทั่วบาปสมบูรณ์มันถูกบล้วนแต่นั่งเรื่องลึกช่องนกนงบอกว่าจะสมัยสงครามสหรัฐอเมริกาในรัสเซียได้เป็นนู่นคือพิจิมต์ตัดฟื้นบาปประเทศได้เจอสปอนเมอร์ของรัสเซียรัสเซียก็พิจิมต์เธอบางสปอนเมอร์ภาษาสหรัฐอเมริกาจะได้มาแล้วนี่เป็นการล้างนกนงนับวันอาเซียนมาลองที่ไหนบ่ยืงมือปีละกับพอลเอาไว้ได้ยืงกลัวกระร้องสำหรับชั่นนำปีปอนมาไปปีจีบเซ่จงชั่นนำเราไปได้มีการประชุมของปูลาเซียนแล้วนี่ยืงเคยท้าនៅពេលដែលនៅឆ្នាំ2021នេះគឺអន្តរជាតិជាពិសេសសហរដ្ឋអាមេរិកហើយនិងសម្ព័ន្ធមិត្តនឹងបានចូលរួមនៅក្នុងកិច្ចប្រជុំកំពូលក៏ប៉ុន្តែប្រសិនជាក្នុងករណីកម្ពុជាត្រូវដោះស្រាយបញ្ហាភូមិហើយឧទាហរណ៍ថាដោះស្រាយបានប៉ុន្តែមិនធ្វើឲ្យប្រទេសមហាអំណាចនឹងពេញចិត្តទៅលើវិធីសាស្ត្ររបស់កម្ពុជាក្នុងការដោះស្រាយបញ្ហាភូមិហើយប្រទេសមហាអំណាចពហិការមិនចូលរួមក្នុងការប្រជុំអានឹងក៏ជាបញ្ហាមួយដែលកម្ពុជានឹងប្រឈមនឹងភាពអាម៉ាស់ដែរក៏ប៉ុន្តែយើងដឹងស្រាប់ហើយថាឥឡូវនេះបើយើងមើលស្ថានភាពនយោបាយផ្ទៃក្នុងកម្ពុជាបច្ចុប្បន្នយើងឃើញថាកម្ពុជាត្រូវបានចោទប្រកាន់ថាជាកូនជិមឬក៏ជាសម្ព័ន្ធមិត្តល្អងល្អើនជាមួយនឹងចិនអញ្ចឹងហើយរាល់ការប្រឹងប្រែងរបស់កម្ពុជានឹងត្រូវបានប្រទេសមហាអំណាចជាពិសេសសហរដ្ឋអាមេរិកមើលឃើញថាមិនសូវជាវិជ្ជមានប៉ុន្មានទេដូច្នេះកម្ពុជាប្រឈមច្រើនហើយទី3ខ្ញុំជឿក្នុងមុំមួយដែលយើងមើលពីបទពិសោធន៍របស់សម្តេចហ៊ុនសែនជាពិសេសបទពិសោធន៍នៅក្នុងការចរចាបញ្ចប់ជម្លោះនៅកម្ពុជាហើយទោះបីលទ្ធផលនឹងមានអ្នកពេញចិត្តមិនមានអ្នកពេញចិត្តអីក៏ដោយអានឹងរឿងម្ល៉េះក៏ប៉ុន្តែជាលទ្ធផល
ក្រោយពីបទពិសោធន៍នៃការចរចានេះយើងឃើញថាកម្ពុជាឈានទៅដល់ការបោះឆ្នោតឆ្នាំ93ហើយទោះបីការបោះឆ្នោតនោះត្រូវបានមើលឃើញខ្លះវិជ្ជមានខ្លះវិជ្ជមានក៏ប៉ុន្តែបទពិសោធន៍ជាង30ឆ្នាំនេះសម្រាប់ខ្ញុំគិតថាវាសមល្មមដែលដល់ពេលវេលាដែលកម្ពុជាយកបទពិសោធន៍នេះទៅសាកល្បងប្រើនៅក្នុងប្រទេសកម្ពុជាបាទលោកដុតសេនសេរីលោកហាក់បីដូចជាមានសន្តិធនិយមចំពោះដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅភូមានេះលោកបានលើកឡើងពីថាបទពិសោធន៍របស់លោកហ៊ុនសែនរយៈពេល30ឆ្នាំនេះគឺអាចគ្រប់គ្រាន់ដែរក្នុងការស្វែងរកដំណោះស្រាយនៅភូមាក៏ប៉ុន្តែបើយើងមើលករណីកម្ពុជាហើយនឹងការនៃភូមានេះហាក់បីដូចជាខុសគ្នាព្រោះថានៅអាស៊ានគឺការសម្រេចធ្វើអ្វីមួយគឺពោសង្ស៊ីឬក៏ការឯកភាពគ្នាជាឯកច្ឆានអញ្ចឹងករណីមួយទៀតអ្វីដែលអាស៊ានបានផាត់ចោលភូមាមិនឲ្យធ្វើកិច្ចប្រជុំដោយសារតែមេដឹកនាំរបស់ផ្ទះខ្លួនឯងនេះមិនបានគោរព5ចំណុចដែលបានព្រមព្រៀងគ្នាដូច្នេះហើយបានជាមិនអនុញ្ញាតឲ្យចូលប្រជុំអាស៊ានឬក៏ផ្ទេរមកឲ្យកម្ពុជាអ្នកបន្តវេនសម្រាប់ពេលនេះវិញតើបើសិនជាក្នុងករណីដែលភូមានៅតែមិនអនុវត្តចំណុចណាមួយក្នុងចំណុច5នេះហើយលោកហ៊ុនសែនបានព្រមព្រៀងលើចំណុចណាមួយតើអាចទៅរួចទេសម្រាប់ក្របខ័ណ្ឌអាស៊ានបើសិនជាសមាជិកផ្សេងជំទាស់ដែរនោះបាទនៅក្នុងអាស៊ានហ្នឹងយើងបែងចែកជា2ដែរប្រទេសដែលមានភាពស្អូលអឺនជាមួយនឹងសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចណាស់ក្នុងលោកសេរីហើយនៅប្រទេសមួយចំនួននៅក្នុងតំបន់ហ្នឹងមានកម្ពុជាដែរដែលត្រូវបានគេមើលឃើញថាជាសម្ព័ន្ធមិត្តជិតស្និទ្ធជាមួយនឹងចិនអញ្ចឹងហើយប្រទេសខ្ញុំឃើញមានប្រកម្មអញ្ចឹងមានប្រកម្ម2ប្រទេសដែលមាននិន្នាការជាសម្ព័ន្ធមិត្តរបស់ចិនហ្នឹងគឺអត់មានប្រកម្មទៅលើអ្វីដែលកម្ពុជាបានដឹងឡើងទេក៏ប៉ុន្តែប្រទេសដែលមានសម្ព័ន្ធមិត្តទៅសហរដ្ឋអាមេរិកហើយជាពិសេសហ្នឹងគឺអ្នកអត្ថាធិប្បាយនយោបាយការទូតអីនៅក្នុងប្រទេសហ្នឹងគឺនៅក្នុងប្រទេសឧទាហរណ៍នៅក្នុងប្រទេសថៃចុះយើងឃើញថារដ្ឋាភិបាលថៃអត់ទាន់ប្រតិកម្មទៅលើអេរយាបតរបស់កម្ពុជានៅក្នុងការចូលដោះស្រាយបញ្ហាភូមិទេក៏ប៉ុន្តែអ្នកអត្ថាធិប្បាយនយោបាយគណៈបកប្រឆាំងរបស់ថៃហ្នឹងតែងតែប្រកាសថាឲ្យតែកម្ពុជាធ្វើបៀបនេះគឺបែកគឺធ្វើឲ្យអាស៊ានបែកគេក៏ប៉ុន្តែហើយបែកនេះបែកជា2ទៅទៀតបែកមកក្រុមទៅចិនមកក្រុមទៅអាមេរិកហើយពេលនោះអាស៊ាននឹងក្លាយទៅជាទីលាននៃការប្រកួតប្រជែងហើយប្រទេសដែលជាសម្ព័ន្ធអាមិត្តហ្នឹងនឹងក្លាយទៅជាឧបករណ៍ឬក៏ក្លាយទៅជាទ័ពនៃប្រទេសមហាអំណាចនៅប្រកួតប្រជែងអំណាចហ្នឹងក៏ប៉ុន្តែយើងឃើញថាឥឡូវនេះបញ្ហាផ្ទៃក្នុងរបស់ពលរដ្ឋបានបង្ហាញច្បាស់ណាស់ថាអាស៊ានមិនអាចគុំសង្ស៊ីបានទៀតទេបាទយើងឃើញថា9ហើយរាល់ថ្ងៃដូចអាស៊ានវាមានអាធម្មនុញ្ញអាស៊ាននឹងកំណត់ថាត្រូវតែធ្វើម៉េចឲ្យព្រមព្រៀងគ្នា10ដូច្នេះហើយក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022តើយើងតើកម្ពុជាគួរតែមើលរំលងចំណុចហ្នឹងឬក៏ទុកឬក៏លូកដៃចូលនៅក្នុងបញ្ហាប្រព័ន្ធមីឥឡូវហ្នឹងវាមិនលូកដៃចូលនៅក្នុងបញ្ហាប្រព័ន្ធមីក៏ត្រូវបានស្ដីបន្ទោសលូកដៃចូលនៅក្នុងបញ្ហាប្រព័ន្ធមីក៏ត្រូវបានស្ដីបន្ទោសក្នុងនាមជាប្រធានអាស៊ានខ្លួនឯងយើងជានៅខាងក្រៅយើងមិនអធិប្បាយច្រើនទេប៉ុន្តែក្នុងនាមជាប្រធានខ្លួនអាស៊ានខ្លួនឯងកម្ពុជាត្រូវតែធ្វើការសម្រេចចិត្តជ្រើសរើសមួយហើយបាទអរគុណច្រើនលោកដិតសេនសេរីបាទលោកនាងទៅបានស្ដាប់បទសម្ភាសន៍រវាងលោកទីនសាការ្យានិងលោកបដិទ្ធសេងសារីអំពីលោកហ៊ុនសែនដែលនឹងទៅធ្វើទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាឬក៏ភូមានៅដើមខែមករាឆ្នាំ2022តាមការអញ្ជើញរបស់មេដឹកនាំនៃរបបសឹកនេះលោកនាងជាទីមេត្រីរីឯព័ត៌មានអំពីស្ថានភាពជំងឺ COVID-19 នៅប្រទេសកម្ពុជានោះវិញអ្នកជំងឺចំនួន4អ្នកទៀតបានស្លាប់កាលពីថ្ងៃម្សិលមិញដែលធ្វើឲ្យករណីស្លាប់ដោយសារតែជំងឺ COVID-19 បានកើនឡើងដល់ជាង 2,989 អ្នកហើយក្រសួងសុខាភិបាលបានដឹងថានៅក្នុងចំណោមអ្នកស្លាប់ទាំង4អ្នកនោះមាន2អ្នកមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នោះទេចំណែកឯករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន15អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR នៅថ្ងៃដដែលនេះកម្ពុជាទទួលបានវ៉ាក់សាំងបង្ការជំងឺ COVID-19 ប្រភេទ Sinovac របស់ចិនចំនួន300,000ដូសបន្ថែមទៀតតាមរយៈយន្តការ COVAX របស់អង្គការសុខភាពពិភពលោកវ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលកម្ពុជាបានទិញនិងទទួលបានជាអំណោយមកដល់ពេលនេះមានសរុបជិត41លានដូសនៅក្នុងនោះកម្ពុជាចំណាយប្រាក់ជិត300លានដុល្លារទិញវ៉ាក់សាំងពីចិនគិតមកត្រឹមថ្ងៃទី13ខែធ្នូម្សិលមិញនោះដែរកម្ពុជាមានអ្នកកើតជំងឺ COVID-19 12,370 នាក់នៅក្នុងនោះអ្នកជាសះស្បើយមាន 116,720 នាក់
กระทรวงสุขาภิบาลประกาศทางเกิดมาตรำทั้งไงที่ดับมวยไข่ธนูรัฐภิบาลกัมพูชาบันจะวะสร้างจูนประชีพรอดได้ครบอายุบานประมาณดับเลียนเนี่ยสำหรับโดสตีมุยหนึ่งเจียงประมวลเลียนประปีซาเนี่ยสำหรับโดสตีปีจำนายไอโกมาในยุบจูนได้มีอายุจับปีพรามชนามดอลดับประปีชนามวิ้งกระทรวงมาเจอทัชจะวะสร้างบานประมาณบุญเลียนเนี่ยในครองจำนำเนี่ยได้เตรียมจะวะสร้างสรุปบุญเลียนเนี่ยបលូននាងជាទីមេត្រីលូននាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះដែរតាមរយៈរលកថេរអាកាសខ្លីឬក៏ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកថេរអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកថេរអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបលូននីជាទីមេត្រីនាយកតកទូរគមនាគមន៍កម្ពុជាបិទគេហទំព័រចំនួន9ដែលបានបង្ហោះរូបភាពនិងវីដេអូអាហាភាសតាមប្រព័ន្ធអនឡាញសេចក្តីប្រកាសព័ត៌មានរបស់នាយកតកទូរគមនាគមន៍កម្ពុជាកាលពីថ្ងៃទី13ខែធ្នូឲ្យដឹងថានាយកតកទូរគមនាគមន៍កម្ពុជានឹងបន្តសហការជាមួយនឹងក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារអញ្ញាធម៌ពពន់និងប្រតិបត្តិការទូរគមនាគមន៍ទាំងអស់ដើម្បីលុបបំបាត់រាល់គេហទំព័រដែលបង្ហោះរូបភាពនិងវីដេអូអាហារភាពកុមារតាមបណ្ដាញអនឡាញដែលសកម្មភាពនេះបានជំរុញនិងបង្កឲ្យកើតមានអាជីវកម្មភេសជ្ជៈចានិងការជួញដូរមនុស្សហើយការជួញដូរទាំងនេះបានបង្កឲ្យមានការឈឺចាប់ទាំងផ្លូវកាយនិងផ្លូវចិត្តរបស់ជនរងគ្រោះព្រមទាំងប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សន្តិភាពសាធារណៈនិងសេចក្តីថ្លៃថ្នូររបស់ប្រទេសជាតិនាយកតកទូរគមនាគមន៍កម្ពុជាអំពាវនាវឲ្យសាធារណជនចូលរួមរាយការណ៍ភ្លាមភ្លាមតាមរយៈលេខទូរស័ព្ទ6789នៅរៀងរាល់ម៉ោងធ្វើការបើសិនជាឃើញគេហទំព័រណាមួយបង្ហោះរូបភាពឬក៏វីដេអូអាហាភាសតាមប្រព័ន្ធអនឡាញនេះមកលោកនាងជាទីមេត្រីជនជាតិដើមភាគតិចកញ្ចក់រាប់ពាន់គ្រួសាររស់នៅភូមិចំនួន12ជាប់ព្រំដែនវៀតណាមនៅឯខេត្តរតនគិរីចោតក្រុមហ៊ុនវៀតណាមហងអញ្ញាឡាយថាមានចេតនាកិច្ចវេះមិនព្រមកាត់ឈឿលប្រគល់ដីដែលប៉ះពាល់ជូនប្រជាសហគមន៍ដោយការសន្យាតំណាងសហគមន៍រឧរទាំថាការពន្យាពេលដោះស្រាយរបស់អាជ្ញាធរទៅលើបញ្ហានេះនឹងផ្ដល់ឱកាសឲ្យក្រុមហ៊ុនវៀតណាមបន្តរំលោភបំពានម្ដងហើយម្ដងទៀតលើតំបន់ភ្នំអភិរក្សដីព្រៃជ្រប់ព្រៃកាប់សពនិងទឹកអូធម្មជាតិបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់លោកមានរិទ្ធជុំវិញរឿងនេះជនជាតិដើមភាគតិចកញ្ចក់ទាំងនោះរស់នៅស្រុកអណ្ដូងមាសនិងស្រុកអូជុំបានត្អូញត្អែពីភាពយឺតយ៉ាវនៅក្នុងការទទួលបានដីកាត់ឈឿលផលប៉ះពាល់នៅតំបន់មានចំនួនជាង60កន្លែងដែលមានទំហំសរុបជាង700ហិកតាពជាសហគមន៍ថាពលរដ្ឋ12ភូមិបានទន្ទឹងរង់ចាំអាជ្ញាធរដោះស្រាយនៅក្នុងរឿងនេះអស់រយៈពេលជិត10ឆ្នាំមកហើយតំណាងសហគមន៍ភូមិកញ្ចក់ឃុំតាឡៅលោកសសើយប្រវិសុសីស្រីនៅថ្ងៃទី13ខែធ្នូថាក្រុមហ៊ុនវៀតណាមមួយនេះមានល្បិចកលច្រើនដើម្បីបន្តរំលោភបំពានយកដីមានចំនួនដែលអាជ្ញាធរនិងតំណាងក្រុមហ៊ុនបានឯកភាពគ្នាកាត់ឈឿលប្រគល់ជូនសហគមន៍តាំងពីឆ្នាំ2014មកលោកថាកម្មកររបស់ក្រុមហ៊ុនវៀតណាមតែងតែលួចចូលបោះបង្គោលរបងបំពានចូលដីសហគមន៍អស់ជាច្រើនហិកតាធ្វើឲ្យអ្នកភូមិកាត់ទុកមិនសុខចិត្តដោយស្នើសុំឲ្យអាជ្ញាធរខេត្តរតនគិរីនិងក្រសួងកសិកម្មពន្យាការដោះស្រាយនៅក្នុងរឿងនេះជាបន្ទាន់ក្នុងសហគមន៍នោះគេនៅល្អលទាំថាចុះគេថាចែកឲ្យសហគមន៍មិនទាន់ឃើញស្រាច់បាច់ផងនៅតែចែកតែមាត់ហើយប៉ុន្តែការជាស្ដែងនឹងអត់ឃើញសោះអញ្ចឹងណាបងនឹងថ្ងៃណាខែណាឆ្នាំនៅឆ្នាំខែនៅខែមិនដឹងថ្ងៃណាខែណាបានបកគោលឲ្យច្បាស់លាស់អញ្ចឹងណាបងតំណាងសហគមន៍រូបនេះបន្ថែមថាកន្លងទៅក្រុមហ៊ុនវៀតណាមបានយកដីលុបទឹកអូជិត10កន្លែងនិងចោលកាកសំណល់ជាច្រើនចូលក្នុងអូធម្មជាតិធ្វើឲ្យទឹកល្អក់មិនអាចប្រើប្រាស់បានប៉ះពាល់ដល់ត្រីនិងជីវៈចម្រុះលោកថាកន្លងទៅក្រុមហ៊ុនវៀតណាមបានសន្យាថានឹងស្ដារអូឲ្យជ្រៅក៏ប៉ុន្តែមកទល់ពេលនេះមិនឃើញក្រុមហ៊ុនអនុវត្តនៅឡើយទេតំណាងសហគមន៍ម្នាក់ទៀតលោកសេវសឺនថ្លែងថាមកទល់ពេលនេះមានអូជាច្រើនដូចជាអូរ៉ោអូតាវអូម៉ាលូនិងអូឌៀកជាដើមគឺក្រុមហ៊ុនមិនទាន់កាយដីចេញដើម្បីបើកចរន្តទឹកឲ្យមានលំហូរបែបធម្មជាតិនៅឡើយទេ
លោកថាភ្នំកាទួក៏កំពុងប្រឈមនឹងការបាត់បង់រូបរាងជាបណ្ដាបណ្ដាដែរព្រោះក្រុមហ៊ុនបានយកគ្រឿងចាក់ទៅកាយជើងភ្នំដើម្បីយកដីចាក់លុបអូរធម្មជាតិជាច្រើនធ្វើឲ្យទឹកអូរកខ្វក់ប៉ះពាល់ដល់កលែអាស្រ័យផលរបស់អ្នកភូមិលោកថាមកទល់ពេលនេះពជាសហគមន៍ខកចិត្តជាខ្លាំងនៅក្នុងការរងចាំដំណោះស្រាយពីអាជ្ញាធរអស់រយៈពេលជាច្រើនឆ្នាំមកហើយដើម្បីទទួលបានដីជាក់ស្ដែងពីក្រុមហ៊ុននិងអាជ្ញាធរដែលប្រកាសកាត់ជ្រៀលប្រគល់ឲ្យពួកគាត់លោកចាត់ទុកភាពយឺតយ៉ាវនេះថាជាលេសដើម្បីបន្តរំលោភបំពានតំបន់ទឹកអូរធម្មជាតិភ្នំអរិយនិងដីចំការវលជុំរបស់អ្នកភូមិធម្មតាប្រែវិណោសម្បោការរស់នៅវាស្រួលឥឡូវនេះអូវាលុបអូវាអូហូអរខ្លាំងមានចិត្តទៅផកខ្ញុំតែចាថ្ងៃទី10ថ្ងៃមុនហ្នឹងធ្វើម៉េចឲ្យប្រព័ន្ធកាយចេញទាំងអស់ឫសើនោះឲ្យវាហូតាមធម្មតាដូចធម្មជាតិវិញខាងខាងខ្ញុំក៏ប្រាប់ឲ្យធ្វើម៉េចឲ្យប្រព័ន្ធធ្វើសច្ចាបន្តិចដោយសារការប្រើប្រាស់ទឹកអូអត់ចេះវាល្អពេកវិសុវស៊ីស្រីបានព្យាយាមតាក់ទងអ្នកនាំពាក្យសាលាខេត្តរតនគិរីលោកនាងសំអាតនិងអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីដើម្បីសុំការបំភ្លឺជុំវិញរឿងនេះក៏ប៉ុន្តែទូរស័ព្ទហៅចូលច្រើនដងគ្មានអ្នកលើកនៅថ្ងៃទី13ខែធ្នូចំណាយអភិបាលខេត្តរតនគិរីដែលទើបតែតែងតាំងថ្មីគឺលោកញ៉ែមសំអឿននិងតំណាងក្រុមហ៊ុនហ្វុងអានយ៉ាឡាយក៏មិនអាចតាក់ទងបានដែរនៅថ្ងៃដដែលនេះក៏ប៉ុន្តែអភិបាលរងខេត្តរតនគិរីលោកយឹមចែននិងមន្ត្រីជំនាញកាលពីខែមិថុនាកន្លងទៅបានចុះជួបពជាសហគមន៍ដោយសន្យាថានឹងកំណត់ព្រំដីកាត់ជ្រៀលផលប៉ះពាល់ជូនដល់ពជាពលរដ្ឋឲ្យបានច្បាស់លាស់អភិបាលរងខេត្តរុកនេះបានថ្លែងនៅចំពោះមុខអ្នកភូមិថាការពន្យាពេលមិនព្រមប្រគល់ដីកាត់ជ្រៀលទំហំជាង700ហិកតាជូនដល់សហគមន៍និងបង្កើតឲ្យមានជាបញ្ហាជាច្រើនប៉ះពាល់ដល់ពជាពលរដ្ឋលោកបញ្ជាក់ថាអាជ្ញាធរថ្នាក់ខេត្តក៏កំពុងរងចាំសេចក្តីសម្រេចរបស់អាជ្ញាធរថ្នាក់ជាតិនៅក្នុងការដោះស្រាយរឿងនេះដែរប្រជាសហគមន៍នៅចាំថាកាលពីឆ្នាំ2014កន្លងទៅរដ្ឋបាលខេត្តរតនគិរីបានស្នើទៅក្រសួងកសិកម្មឲ្យកាត់ជ្រៀលដីតំបន់មានចំនួនជាង60កន្លែងដែលមានទំហំជាង700ហិកតាប្រគល់មកឲ្យសហគមន៍វិញតំបន់នោះរួមមានភ្នំអភិរក្ស20កន្លែងតំបន់កប់សពពីរកន្លែងដីចំការវលជុំព្រៃអភិរក្សកន្លែងខ្វៀលគោក្របីនិងតំបន់ប្រភពទឹកអូធម្មជាតិដែលជាទីកន្លែងសហគមន៍អាស្រ័យផលដូចជានេសាទត្រីនិងស្រោចស្រពដំណាំកសិកម្មជាដើមនាយកប្រតិបត្តិអង្គការសមត្ថៈកម្ពុជាលោកអៀងវុធីមានប្រសាសន៍ថាមកទល់ពេលនេះនីតិវិធីនៃការផ្ទេរផ្ទៃដីដែលបានឯកភាពកាត់ជ្រៀលប្រគល់ជូនប្រជាសហគមន៍កំពុងស្ថិតនៅក្នុងដំណើរការនៅឡើយព្រោះមានបញ្ហាមួយចំនួនត្រូវជជែកពិភាក្សាស្វែងរកដំណោះស្រាយពីតំណាងក្រុមហ៊ុននិងអាជ្ញាធរខេត្តលោកថាភាគីពាក់ព័ន្ធកំពុងជជែកគ្នាបន្ថែមទៀតដែលមានលក្ខណៈស្មុគស្មាញទាក់ទងទៅនឹងការកំណត់ទំហំផ្ទៃដីដែលត្រូវកាត់ជ្រៀលចូលរួមពីក្រុមហ៊ុនហើយនិងអ្នកពាក់ព័ន្ធផ្សេងទៀតដែលមានការឯកភាពថាក្រុមហ៊ុនមានបានធ្វើឲ្យមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋអញ្ចឹងយើងសង្ឃឹមថាវាជាជំហានមួយដែលល្អសម្រាប់ធ្វើការចរចាទៅមុខទៀតតែដំណោះស្រាយយ៉ាងណាយើងនឹងតាមដានទៅលើដំណើរការនឹងតទៀតបាទកាលពីចុងឆ្នាំ2020អង្គការសមត្ថៈកម្ពុជាបានថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានថាក្រុមហ៊ុនវៀតណាមនេះបានឈូសឆាយដីភ្នំអរិយដើម្បីយកដីលុបទឹកអូរធម្មជាតិចំនួន2ទៀតគឺអូរអនសាំងនិងអូររ៉កដែលផ្ដល់សារៈសំខាន់យ៉ាងច្រើនដល់សហគមន៍លើសពីនេះទៀតក្រុមហ៊ុនបានឈូសឆាយដីនៅតំបន់ផ្សេងទៀតដែលក្រុមហ៊ុនបានឯកភាពកាត់ជ្រៀលប្រគល់ជូនសហគមន៍ក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចរបស់វៀតណាមឈ្មោះ Hoang An Gia Lai ទទួលបានសិទ្ធិវិនិយោគដំណាំកៅស៊ូនៅលើផ្ទៃដីទំហំជាង 50,000 ហិកតាពីក្រសួងកសិកម្មកាលពីឆ្នាំ2010រយៈពេល50ឆ្នាំពជាសហគមន៍ថាក្រុមហ៊ុននេះបង្កការប៉ះពាល់ដល់ជនជាតិដើមភាគតិចចំនួន12ភូមិរស់នៅក្នុងស្រុកអណ្ដូងមាសនិងស្រុកអូជុំសរុបប្រមាណជាង 1,300 គ្រួសារខ្ញុំបាទមេរិត Visual Asia ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីព័ត៌មានតកតងនឹងផ្នែកកម្ពុជាក្រៅឯណោះ
សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងអង្គការសិទ្ធិមនុស្សអន្តរជាតិស្នើឲ្យសហគមន៍អន្តរជាតិប្រើឥទ្ធិពលរបស់ខ្លួនជំរុញឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិមនុស្សសាសនានិងសិទ្ធិជនជាតិដើមសំណើនេះធ្វើឡើងស្របពេលដែលប្រទេសអូស្ត្រាលីបានជួបសន្ទនានឹងភាគីវៀតណាមជុំវិញបញ្ហាសិទ្ធិមនុស្សកាលពីសប្តាហ៍មុនបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកយុនសាមៀនជុំវិញព័ត៌មាននេះសហព័ន្ធខ្មែរកម្ពុជាក្រោមនិងអង្គការសិទ្ធិមនុស្ស Human Rights Watch បានអំពាវនាវដល់រដ្ឋាភិបាលអូស្ត្រាលីជួយអន្តរាគមន៍ទៅរដ្ឋាភិបាលវៀតណាមឲ្យបញ្ឈប់ការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធនិងឈប់ធ្វើទុកបុកម្នេញជនជាតិដើមសំណើនេះធ្វើឡើងស្របពេលដែលរដ្ឋាភិបាលអូស្ត្រាលីនិងវៀតណាមបានចាប់ផ្តើមកិច្ចសន្ទនាលើកទី17ស្ដីពីបញ្ហាសិទ្ធិមនុស្សនៅប្រទេសវៀតណាមកាលពីសប្តាហ៍មុនសេចក្តីថ្លែងការណ៍របស់អង្គការសិទ្ធិមនុស្ស Human Rights Watch ចេញកាលពីសប្តាហ៍មុនបញ្ជាក់ថាប្រទេសអូស្ត្រាលីគួរប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនដើម្បីដាក់គំនាបលើរដ្ឋាភិបាលវៀតណាមឲ្យធ្វើសកម្មភាពជាចម្បងមួយចំនួនដើម្បីស្ដារឡើងវិញនៃកំណត់ត្រាស្ដីពីសិទ្ធិមនុស្សដ៏អាក្រក់របស់ខ្លួនសេចក្តីថ្លែងការណ៍បន្តថាប្រជារដ្ឋវៀតណាមត្រូវរងការធ្វើទុកបុកម្នេញដោយសារតែពួកគេប្រើប្រាស់សិទ្ធិជាមូលដ្ឋាននិងសិទ្ធិនយោបាយដូច្នេះអូស្ត្រាលីត្រូវតែទាមទារវៀតណាមឲ្យដោះលែងអ្នកទោសនយោបាយទាំងអស់ព្រមទាំងធ្វើច្បាប់ព្រហ្មទណ្ឌរបស់ប្រទេសនេះឲ្យមានលក្ខណៈស្តង់ដារអន្តរជាតិអង្គការសិទ្ធិមនុស្ស Human Rights Watch រកឃើញថាយ៉ាងហោចណាស់ក៏មានមនុស្សចំនួន146នាក់កំពុងជាប់ពន្ធនាគារដោយសារតែការប្រើប្រាស់សិទ្ធិមូលដ្ឋាននិងការប្រើប្រាស់បណ្ដាញសង្គមក្នុងចំណោមជាង100ករណីនោះយ៉ាងហោចណាស់ក៏មានជាង30ករណីជាប់ពាក់ព័ន្ធនឹងរឿងនយោបាយទំនាក់ទំនងពាណិជ្ជកម្មអូស្ត្រាលីនិងវៀតណាមបានកើនឡើងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះអូស្ត្រាលីបានក្លាយជាដៃគូពាណិជ្ជកម្មកំពូលទី10របស់វៀតណាមទោះបីជាយ៉ាងណាប្រមុខការទូតអូស្ត្រាលីដែលបានមកទស្សនកិច្ចនៅប្រទេសវៀតណាមកាលពីខែវិច្ឆិកាកន្លងទៅមិនបានលើកពីបញ្ហាសិទ្ធិមនុស្សទៅជជែកនឹងមន្ត្រីវៀតណាមនោះទេនាយករងនៃអង្គការសិទ្ធិមនុស្ស Human Rights Watch ទទួលបន្ទុកកិច្ចការតំបន់អាស៊ីលោក Phil Robertson ប្រាប់វិទ្យុអាស៊ីសេរីកាលពីសប្តាហ៍មុនថារដ្ឋាភិបាលវៀតណាមក្រៅពីធ្វើទុកបុកម្នេញពលរដ្ឋខ្លួនឯងរដ្ឋាភិបាលកុម្មុយនីសមួយនេះក៏បានធ្វើទុកបុកម្នេញជនជាតិដើមខ្មែរក្រោមដែរលោក Phil Robertson ថាវៀតណាមបានធ្វើបាបពលរដ្ឋខ្មែរក្រោមដោយគ្មានស្រាកស្រានឡើយវៀតណាមបានគាបសង្កត់ខ្មែរក្រោមមិនឲ្យសម្ដែងមតិរឿងវប្បធម៌ជនជាតិដើមសទ្ធិសាសនានិងគាបឲ្យខ្មែរក្រោមទទួលយកនិងសម្របសម្រួលការរស់នៅទៅតាមបែបជនជាតិវៀតណាមលោក Phil Robertson បន្ថែមទៀតថាអាញាធិបតេយ្យវៀតណាមក៏បានចាត់វិធានការបែបរើសអើងនឹងពលរដ្ឋខ្មែរក្រោមដែលរងការរំលោភបំពានសិទ្ធិដីធ្លីហើយព្យាយាមទាមទារសិទ្ធិកាន់កាប់មកវិញដោយសារតែពួកគេបានធ្វើកសកម្មលើដីនោះជាច្រើនឆ្នាំមកហើយយ៉ាងហោចណាស់ក៏មានកសិករខ្មែរក្រោមម្នាក់ត្រូវបានអាជ្ញាធរវៀតណាមចាប់ដាក់ពន្ធនាគាររយៈពេលច្រើនឆ្នាំនិង2នាក់ទៀតនឹងត្រូវគេចាប់ដាក់ពន្ធនាគារដោយសារតែពួកគេតវ៉ាអហិង្សាទាមទារដីស្រែដែលក្រុមអាជ្ញាធរវៀតណាមរឹបអូសទាំងគ្មានសំណងត្រឹមត្រូវតាមច្បាប់លោក Phil Robertson មើលឃើញថាអាជ្ញាធរវៀតណាមកំពុងមិនទុកចិត្តខ្លួនឯងហើយចាត់ទុកការទាមទារសិទ្ធិសេរីភាពជនជាតិដើមរបស់ពលរដ្ឋខ្មែរក្រោមថាជាចេតនាចង់បង្កើតតំបន់ស្វយ័តឬចង់បានឯករាជ្យលោកថាវៀតណាមមិនទុកចិត្តខ្មែរក្រោមឡើយពីព្រោះខ្មែរក្រោមជាជនជាតិផ្សេងបណ្ដាលឲ្យវៀតណាមត្រូវតែត្រួតត្រាលើពលរដ្ឋខ្មែរក្រោមពាក់ព័ន្ធទៅនឹងសំណើរបស់អង្គការសិទ្ធិមនុស្ស Human Rights Watch នេះដែរប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះភិក្ខុសឹងយឹងរតនាក៏ស្នើសុំឲ្យសហគមន៍អន្តរជាតិជួយប្រើឥទ្ធិពលរបស់ពួកគេអន្តរាគមន៍ទៅវៀតណាមឲ្យគោរពសិទ្ធិជនជាតិដើមតែសហព័ន្ធខ្មែរកម្ពុជាក្រមសូមអំពាវនាវដល់សហគមន៍អន្តរជាតិដែលមានពាណិជ្ជកម្មជាមួយនឹងប្រទេសវៀតណាមនឹងគឺជួយធ្វើអន្តរាគមន៍ចំពោះករណីដែលបរតខ្មែរក្រមត្រូវបានរដ្ឋាភិបាលវៀតណាមនឹងចាប់ដាក់ពន្ធនាគារហើយនឹងរឹតត្បិតសិទ្ធិសេរីភាពចំពោះបរតខ្មែរក្រមដែលជាម្ចាស់ស្រុកជនជាតិដើមហើយត្រូវតែដាក់គំនាបទៅរដ្ឋាភិបាលវៀតណាមត្រូវតែដោះលែងបរតខ្មែរក្រមដែលជាប់ពន្ធនាគារដែលរដ្ឋាភិបាលវៀតណាមនឹងចោតប្រកាន់ហើយនឹងដាក់គុកតាំងអយុត្តិធម៌ប
សំណើរបស់អង្គការសិទ្ធិមនុស្សអន្តរជាតិនិងសហព័ន្ធខ្មែរកម្ពុជាក្រោមនេះធ្វើឡើងដោយសារតែក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះវៀតណាមបានចាប់ផ្ដើមធ្វើទុកបុកម្នេញលើពលរដ្ឋខ្មែរក្រោមស្ទើរគ្រប់វិស័យអាជ្ញាធរវៀតណាមខេត្តព្រះត្រពាំងកាលពីថ្ងៃទី14តុលាបានចាប់ខ្លួនលោកថាច់រិនពីបទកេងចំណេញលើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនឹងការបង្ខំរូបភាពមេដឹកនាំក្នុងចេតនាបង្កឲ្យមានផលប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរអតីតមេដឹកនាំវៀតណាមបច្ចុប្បន្នវៀតណាមកំពុងដាក់ពន្ធនាគារលោកដើម្បីរងចាំការកាត់ទោសសហព័ន្ធខ្មែរកម្ពុជាក្រោមបដិសេធការចោទប្រកាន់របស់វៀតណាមហើយថាការចាប់ខ្លួនលោកថាច់រិននេះគឺដោយសារតែលោកផ្សព្វផ្សាយចំណេះដឹងពីសិទ្ធិជនជាតិដើមករណីអាជ្ញាធរវៀតណាមឃុំខ្លួនលោកថាច់រិនក្នុងពន្ធនាគារនេះមិនមែនជាករណីទី1ទេអាជ្ញាធរវៀតណាមកាលពីពេលថ្មីៗនេះក៏បានចាប់ខ្លួនខ្មែរក្រៅម្នាក់ទៀតឈ្មោះវឹងវ៉ាងដេបដាក់ពន្ធនាគារដោយសារតែលោកត្រូវអាជ្ញាធរវៀតណាមចោទប្រកាន់ថាជាប់ពាក់ព័ន្ធទៅនឹងបាតុកម្មហឹង31ទោះបីជាយ៉ាងណាតំណាងខ្មែរក្រោមអះអាងថាលោកវិនវ៉ាងដេបមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់នោះទេហើយការចាប់ខ្លួននេះជាលេសដោយសារតែលោកបានចូលរួមសម្ដែងមតិថ្ងៃបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមតាមបណ្ដាញសង្គម Facebook បច្ចុប្បន្នលោកវិនវ៉ាងដេបកំពុងជាប់ពន្ធនាគាររយៈពេល2ឆ្នាំអាញាធរវៀតណាមក៏បានសម្លុតគំរាមកំហែងយុវជនខ្មែរក្រោមជាច្រើនរូបដោយឲ្យពួកគេបញ្ឈប់ផ្សព្វផ្សាយការទាមទារសិទ្ធិជីវជនជាតិដើមនិងផ្ដល់ព័ត៌មានទៅក្រៅប្រទេសរឿងអាញាធរវៀតណាមធ្វើទុកបុកម្នេញខ្មែរក្រោមអាញាធរវៀតណាមកំពុងតែទាមទារឲ្យយុវជនខ្មែរក្រោមទាំងនោះបង់ប្រាក់ពិន័យរាប់រយដុល្លាររឿងពួកគេប្រើប្រាស់បណ្ដាញសង្គមផ្សព្វផ្សាយច្បាប់អន្តរជាតិស្ដីពីជនជាតិដើមខ្ញុំជនសាមៀនវិទ្យុអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបលូននេះជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានបញ្ចប់អ្នកវិភាគមិនរំពឹងថាបេសកកម្មរបស់លោកហ៊ុនសែននៅប្រទេសភូមាប្រកាសថាអាចដោះស្រាយវិបត្តិនយោបាយភូមាបានឡើយផ្ទុយទៅវិញវត្តមានរបស់លោកហ៊ុនសែននៅប្រទេសនោះអាចនឹងធ្វើឲ្យសមាជិកអាស៊ានមួយចំនួនប្រឆាំងគ្នាទៅវិញទេដោយសារតែលោកហ៊ុនសែនមានទំនោរធ្វើតាមការចង់បានរបស់ប្រទេសចិនកុម្មុយនីសខ្លាំងផងនោះសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងអង្គការសិទ្ធិមនុស្សអន្តរជាតិស្នើឲ្យសហគមន៍អន្តរជាតិប្រើឥទ្ធិពលរបស់ខ្លួនជំរុញឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិមនុស្សសាសនានិងសិទ្ធិជនជាតិដើមភាគតិចសំណើនេះធ្វើឡើងស្របពេលដែលប្រទេសអូស្ត្រាលីបានជួបសន្ទនានឹងភាគីវៀតណាមជុំវិញបញ្ហាសិទ្ធិមនុស្សកាលពីសប្តាហ៍មុនជនជាតិដើមភាគតិចកញ្ចក់រាប់ពាន់គ្រួសាររស់នៅភូមិចំនួន12ជាប់ព្រំដែនវៀតណាមក្នុងខេត្តរតនគិរីចោតក្រុមហ៊ុនវៀតណាមហងអានយ៉ាឡៃថាមានចេតនាកិច្ចវេះមិនព្រមកាត់ឈើប្រគល់ដីដែលប៉ះពាល់ជូនប្រជាសហគមន៍ដោយការសន្យាដំណាងសហគមន៍រូរទាំថាការពន្យាពេលដោះស្រាយនេះផ្ដល់ឱកាសឲ្យក្រុមហ៊ុនវៀតណាមបន្តរំលោភបំពានម្ដងហើយម្ដងទៀតលើតំបន់ភ្នំអភិរក្សដីព្រៃច្រប់ព្រៃកាប់សពនិងទឹកអូធម្មជាតិបលូននាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងជាភាសាខ្មែររបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា